តោះសួស្តីបងប្អូនបាទឥឡូវនេះយើងកាត់បាន GNA ច្រើនគ្រឿងខ្លាំងមែនតើនៅក្នុង stock ណាបាទទៅតែចូល stock ថ្មីថ្មីមិនមែនមួយគ្រឿងមិនមែនពីរគ្រឿងមិនមែន3គ្រឿងបាទ100គ្រឿងបងបងណាបាទមកជួរពេញបុបណែនបាទមិនមែនមកជួរទេពីរជួរបាទជាស្រ័យនេះបាទនៅខាងក្រោយមកជួរនៅខាងមុខនេះមកជួរបាទហើយអឺ Y1 ស៊េរីឆ្នាំ2026បាទឥឡូវបងប្អូនឆ្ងល់ហើយថា0មកឥឡូវទៅឆ្នាំ2025ទេមិនចេញដល់026បាទបងបងអាចមើលតែមបានបាទតាមរូបរាងថ្មីបាទ Y1 ស៊េរីឆ្នាំ2026ហើយម៉ូតូនេះតម្លៃតែ980ដុល្លារទេបាទ980ដុល្លារមានការធានាលើគ្រឿងម៉ាស៊ីន2ឆ្នាំបាទហើយបងកុំបងប្រុសបងស្រីទាំងអស់គ្នាកុំឃើញធូរបាទកុំថាតម្លៃប៉ុណ្ណឹងម៉ូតូអត់ពន្ធបាទនេះសុទ្ធតែក្រដាសពន្ធទាំងអស់ណាក្រដាសពន្ធជាប្រភេទម៉ូតូថ្មីកេះណាបងបងបាទក្រដាសពន្ធទាំងអស់នេះ100ក្រដាសពន្ធជាងបាទហើយបងប្អូនមិនបាច់ឆ្ងល់ទេថាតម្លៃធូរថ្លៃក្រដាសពន្ធគុណភាពមិនដែរអូបងបងតែខ្ញុំហ៊ានកាត់ចូលច្រើនខ្ញុំមានការធានា2ឆ្នាំហើយបងប្អូនដឹងហើយថាម៉ូតូនេះបាទគឺគុណភាពលេខ1តែម្ដងបាទ V1 ស៊េរីឆ្នាំ2026បាទហើយបើសិនជាបងបងស្រឡាញ់បាទយើងមានពីរជម្រើសជូនបងប្អូនបាទខាងនេះពណ៌ខ្មៅបាទនៅខាងមុខពណ៌ក្រហមណាបងបងបាទពណ៌ក្រហមអត់សូវកាត់ស្តុកបានច្រើនទេភាគច្រើនយើងមានពណ៌ខ្មៅបាទអញ្ចឹងបងបងដែលស្រឡាញ់ពណ៌ក្រហមបាទអាចធ្វើការតំណាក់តំណងមកបានបាទឬក៏ស្រឡាញ់ពណ៌ខ្មៅអាចធ្វើការតំណាក់តំណងមកបានចង់ទិញលុយសុទ្ធចង់វាយដូរចង់បង់រំលោះបាទបង់រំលោះចាប់ពីមួយខែ40ដុល្លារ50ដុល្លារឡើងទៅលើតែប៉ុណ្ណោះបាទបង់ការប្រាក់ធូរបាទការប្រាក់ត្រឹមតែ4800ក្នុងមួយខែទេបាទអញ្ចឹងបងបងមានតម្រូវការបាទតំណាក់តំណងមកបានម៉ូតូយើងមានច្រើនណាស់បាទចង់កាត់ស្តុកយកទៅលក់បន្តក៏បានដែរយើងមានតម្លៃពិសេសតម្លៃ promotion ជូនតែម្ដងបាទអញ្ចឹងបងបងដែលមានតម្រូវការតំណាក់តំណងចូលក្នុង page បងឬក៏តំណាក់តំណងមកតាមលេខទូរស័ព្ទបងខាងក្រោមឥឡូវនេះមកបាទអរគុណច្រើនកប់សេរីរីរី10គ្រឿង10គ្រឿងបងប្អូនបាទឥឡូវនេះចេញទៅហើយនៅខាងរតនគិរីបាទគាត់បោះដុំយកទៅលក់បន្ត10គ្រឿងបាទហើយនេះយើងកំពុងដោះកង់ដោះកាតបូមុខចេញដើម្បីដាក់ឡានទៅណាបងប្អូន10គ្រឿងចេញម្ដង10គ្រឿងតែម្ដងណែអូឲ្យមើលក្រោយបានណែបាទ វ៉ាវចេញម្ដង10គ្រឿងបងបងគិតតម្លៃពិសេសជូនបើសិនជាបងយកទៅបោះដុំបន្តឬក៏យកច្រើនគ្រឿងបាទខ្ញុំគិតតម្លៃពិសេសជូនដឹងតែបងបងចំណេញច្រើនតែម្ដងបាទជាមួយនឹង Wave 1បាទដែលខ្ញុំលក់តម្លៃទូទៅតម្លៃហាងឆេងខ្ញុំធ្វើឲ្យហើយតម្លៃ980ដុល្លារណាបងបងបើសិនជាបងបងមកបោះដុំឥឡូវនេះខ្ញុំធានាជូនថាតម្លៃពិសេសតែម្ដងបាទហើយបងបងកុំគិតថាអូគេយក10គ្រឿង5 10គ្រឿងមុនហ្នឹងអស់ស្តុកហើយអត់អស់ស្តុកហើយមកមកមើលមកបាទ នេះយើងចូលស្តុកជាង30 40គ្រឿងទៀតណាបងប្អូនដល់គ្នាបាទនេះខាងណា30 40គ្រឿងទៀតអត់តន់អស់ស្តុកទេអញ្ចឹងដូចខ្ញុំបញ្ជាក់ដែរដែរអញ្ចឹងបើសិនជាបងបងមានតម្រូវការចង់យកទៅបោះដុំលក់បន្តបាទអាចធ្វើការទំនាក់ទំនងមកហាលក់ម៉ូតូទំនើបចានរាវុធ168បានបាទចង់ទិញលុយសុទ្ធចង់វាយដូរចង់បង់រំលោះទំនាក់ទំនងមកឥឡូវនេះទំនាក់ទំនងមកតាមលេខទូរស័ព្ទបងខាងក្រោមឬក៏chat ចូលក្នុង page មកបាទអរគុណច្រើនបងប្អូន bye bye បងដឹកប៉ុន្មានគ្រឿងបង 10គ្រឿង 10គ្រឿង បាទ ទៅខាងណាវិញបងប្រុស ខាងរតនគិរី វ៉ាវរតនគិរី10គ្រឿងបាទហើយបងបងប្អូនច្បាស់ជាលឺហើយសម្ដីរបស់បងប្រុសបាទ Wave 1យើងចេញទៅម្ដង15គ្រឿងបងប្រុសខាងក្រោយនេះគឺគាត់ដឹក10គ្រឿងណាបងប្អូនតើគ្នាបាទហើយបងប្រុសខាងមុខវិញដែរបាទគឺគាត់ដឹក5គ្រឿងបាទសរុប15គ្រឿងចេញទៅដំណើរគ្នាតែម្ដងបាទហើយ Wave 1យើងនេះបាទតម្លៃ980ដុល្លារតម្លៃលក់រាយណាបងបងតែហេបាទបើសិនជាបងចង់បោះដុំបងអាចធ្វើការ inbox ចូលក្នុង page ឬក៏ call មកតាមលេខទូរស័ព្ទបងមកបងនឹងបញ្ជាក់តម្លៃបោះដុំជូនបងប្អូនតែម្ដងបាទហើយសម្រាប់ប្រភេទម៉ូតូនេះបាទមានការធានាលើគ្រឿងម៉ាស៊ីនជូនបងប្អូនយករយៈពេលរហូតដល់2ឆ្នាំពេញឯណោះបាទបងប្អូនប្រើប្រាស់ទៅជិះមួយចែត្រូវការលក់ត្រូវការដូរត្រូវការវាយដូរសេរីបាទអាចធ្វើការយកមកវិញបានបាទសំខាន់កុំឲ្យតែបាត់កាត់គ្រីបាទម៉ូតូនេះបញ្ជាក់ណាបងបងម៉ូតូស្របច្បាប់បាទមិនមែនជាប្រភេទម៉ូតូអត់ពន្ធទេបាទប្រភេទម៉ូតូដែលមានពន្ធមានកាតគ្រីស្លាកលេខត្រឹមត្រូវតែម្ដងបាទអរគុណច្រើនដល់បងប្រុសបងស្រីបាទដែលគ្រប់គ្រងហាងបងបាទហើយនឹងបងប្រុសបងស្រីដែលគាត់យកទៅបោះដុំលក់បន្តបាទលក់ដាច់ច្រើនច្រើនចំណេញច្រើនច្រើនបាទអរគុណច្រើនបងហេងហេងបាទឥឡូវចេញទៅហើយ10គ្រឿង10គ្រឿងតែម្ដងបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាបាទវ៉ាវអរគុណច្រើនមែនតើដល់បងប្រុសបាទមកទិញជាមួយនឹងប្រភេទម៉ូតូ Wave 1តម្លៃ980ដុល្លារបងប្រុសតម្លៃ980មែនអត់ បាទ បាទ980ដុល្លារស្អាតខ្លាំងមែនតើណាបងប្អូនបាទមានថែមមួកថែមមីយាថែមតក្រូជូនបងមួយសេតតែម្ដងបាទជាប្រភេទម៉ូតូថ្មីកេះមែនអត់បងប្រុស បាទបាទ ធានាលើគ្រឿងម៉ាស៊ីនប៉ុន្មានដែរបងប្រុស 2ឆ្នាំ វ៉ាវ2ឆ្នាំបងប្រុសស្រឡាញ់ពេញចិត្តអត់ ពេញចិត្ត អូពេញចិត្តលើហ្មងបាទ ពេញវិញ អរគុណច្រើនបងយកទៅប្រើប្រាស់សុខសប្បាយហេងៗបាទអរគុណច្រើនបង វេវ៉ាន់ចូលស្តុកទៀតហើយបងប្អូនអើយបាទតម្លៃមហាពិសេសបងប្អូនបាទម៉ូតូថ្មីកេះ025លក់ជូនបងប្អូនក្នុងតម្លៃត្រឹមតែ980ដុល្លារតែប៉ុណ្ណោះបងប្អូនបាទបានម៉ូតូថ្មីកេះស៊េរីឆ្នាំ2025បងបងបាទម៉ូតូនេះទៅតែតម្លាក់មកបងពួកបើកែតនេះបាទស៊េរីឆ្នាំ2025ខ្ចីញញតែម្ដងបងបងអើយបាទបាទទិញទៅថែមស្លាកលេខជូនបងបាទតក្រូចមួយកេះបាទវិយាមួយកេះមួកសុវត្ថិភាពប្រេងម៉ាស៊ីនបាទ free ស្លាកលេខជូនបងបាទទិញភ្លាមកឹបស្លាកលេខភ្លាមណាបងបងណាបាទបងបងចង់បងរំលោះក៏បានទិញលុយសុទ្ធក៏បានវាយដូរក៏បានណាបងបងបាទអាបើកកែមនេះយើងទឹមតម្លាក់មកបងបងបាទនោះស្តុកចាស់របស់យើងបាទអូយពណ៌ក្រហមក៏មានពណ៌ខ្មៅក៏មានណាបងបាទដាក់100គ្រឿងអស់100គ្រឿងដាក់200គ្រឿងអស់200គ្រឿងណាបងបងបាទឆឹងកុំភ្លេចបងបងចង់បានអាចធ្វើការតាក់ទងមកបានបងបងអរគុណច្រើនបងបង វេវ៉នថ្មីកេ025បានចុះស្តុកជាច្រើនគ្រឿងទៀតឲ្យពុកម៉ែបងប្អូនតម្លៃគឺនៅថេល្អដដែល980ដុល្លារទិញភ្លាម free ផ្លែលេខភ្លាមរួមទាំងមានកាដូថែមជូនរហូតដល់9មុខសម្រាប់ការធានាម៉ាស៊ីនវិញរហូតដល់2ឆ្នាំពេញពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសអាចបង់រំលោះបានទៀតក្នុងមួយខែត្រឹមតែ40ដុល្លារជាង50ដុល្លារជាងតែប៉ុណ្ណោះពុកម៉ែបងប្អូនស្រឡាញ់អាចអញ្ជើញមកមើលដល់ទីតាំងបាន ម៉ូតូស្របច្បាប់មានឯកសារគ្រប់គ្រាន់លក់ក្នុងការ promotion ត្រឹមតែ980ដុល្លារជាប្រភេទម៉ូតូថ្មីកេះសម្រាប់ទីតាំងបងប្អូននៅផ្លូវលេខ211ស្តុបបរិយាកាឡាពុកម៉ែបងប្អូនអាចតាក់ទងតាម page ឬក៏join Telegram ទេមកឥឡូវនេះនឹងមានការ promotion ដែលមិនធ្លាប់មាន នេះបងប្អូនមកច្រើនខ្លាំងមែនតែនជាមួយនឹង Wave 1 Series ឆ្នាំ2026បាទវ៉ាវបាទពិសេសខ្លាំងមែនតែនមានជាង100គ្រឿងនៅក្នុងស្តុកបាទស៊េរីឆ្នាំ2021យើងមានខ្មៅយើងមានក្រហមជូនបងប្អូនតែម្ដងបាទពិសេសខ្លាំងណាស់តម្លៃ980ដុល្លារបាទតម្លៃទិញជាលុយសុទ្ធបាទហើយជាពិសេសម៉ូតូនេះបាទមានការធានាលើគ្រឿងម៉ាស៊ីនជូនបងប្អូនរយៈពេលរហូតដល់2ឆ្នាំពេញបាទ Ver 1 Series ឆ្នាំ2026បាទ2ឆ្នាំបងប្អូនជិះទៅបាទបងប្អូនទិញទៅខ្ញុំមាន free សាំង free មួក free វិយាបាទកាតគ្រីស្រាក់លេខមួយសេតតែម្ដងបាទជាពិសេសម៉ូតូនេះម៉ូតូមានពុនមានកាតគ្រីត្រឹមត្រូវណាបងប្អូនបាទចង់ទិញលុយសឹកក៏បានចង់វាយដូរក៏បានចង់បង់រំលោះក៏បានដែរបាទ។